ដំបានជាបរិយាបានរបស់បាទយើងជួយគ្នាម្នាក់បន្តិចម្នាក់បន្តិចបាទពេលដែលយើងបរិភោគបាទសុទ្ធអាហារផ្សេងផ្សេងហ្នឹងកាត់មកហូបហើយយើងដាក់ទៅ5ទៅដោយសារថាគ្រប់ការងាររបស់ក្រុមស្មៅទទួលរងរាល់ខែបាទយើងចំបាទដាក់ទៅកដាលលើរបស់អត់ទៀតទេចឹងយកទៅដាក់ដើម្បីបរិភោគស្គលដល់ផងរបស់គ្នាហើយក៏កាត់បន្ថយដែរបាទបរិភានជុំវិញខ្លួនយើងបទទស្សនាទៅឬទៅស្អាតតែម្ដងឯនេះចូលមកដល់ភូមិទី26ហើយទី26អឺធ្វើដំណើរបន្តទៅខាងនោះមិញបើនិយាយហើយខ្ញុំមើលទៅឃើញថាដីខ្វះមើលទៅគឺថានេះប្រាប់ភូមិទី26ចឹងណាចុកចាំមើលមើលពេលទៅអត់ទៅ